សុភាអញ្ចឹងពួកយើងចូលដល់ជួរគន្លឹះដែលសំខាន់គឺចូលដល់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតែម្ដងនៅក្នុងមាត្រាទី4ហើយពួកយើងបន្តដំណើរជាមួយគ្នាណាបងលីវៃសូមស្វាគមន៍មកកាន់ទំព័រសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសដើម្បីចំណាយកាយវិការចិត្តរបស់អ្នកជាមួយនឹងជាតិមាតុភូមិបងហោមភៈបងជុនមានបងជុនមានវាវិញវិញវិញនៅវេចហ៎ណាមីញហ៎អូអូណាមីញណាមីញហោមភៈនឹកឃើញហើយតោះសុភាឥឡូវសូមអញ្ជើញណាខ្ញុំសូមអាននៅមាត្រា4នៃឧបសម្ព័ន្ធទី2ស្ថិតនៅទំព័រ197មាត្រា4ការផ្គត់ផ្គង់ភស្តុភារឡើងវិញដល់កងកម្លាំងក្នុងរយៈពេលស្ថិតក្នុងបន្ទាយផ្នែកយោធារបស់អន្តៈត្រូវត្រួតពិនិត្យការផ្គត់ផ្គង់ភស្តុភារឡើងវិញដល់កងកម្លាំងទាំងអស់នៃបណ្ដាភៀគីក្នុងរយៈពេលប្រមូលផ្ដុំនិងដំណើរការស្នាក់នៅក្នុងបន្ទាយការផ្គត់ផ្គង់ភស្តុភារឡើងវិញទាំងនេះគឺកំណត់តែចំពោះសម្ភារៈដែលគ្មានលក្ខណៈជាគ្រឿងប្រហាជីវិតដូចជាស្បៀងទឹកសម្លៀកបំពាក់និងថ្នាំពេទ្យក៏ដូចជាការព្យាបាលជំងឺណាពួកយើងជជែកគ្នាមួយលបះដំបូងហើយនៅសលបះទី2ជាការបន្ថែមថាសម្ភារៈអីគេខ្លះឬភស្តុភារអីគេខ្លះដែរត្រូវផ្ដល់មកឲ្យបងប្អូនផ្នែកយោធារបស់អ៊ុនតាក់ចំណាំថាអ៊ុនតាក់មកនេះមកយោធាផងមកស៊ីវិលផងពាក្យថាយោធារបស់អ៊ុនតាក់គឺកងទ័ពពាក្យថាស៊ីវិលរបស់អ៊ុនតាក់គឺក្រៅពីកងទ័ពស៊ីវិលទាំងអស់ឧទាហរណ៍មន្ត្រីសង្កេតការបោះឆ្នោតរៀបចំការបោះឆ្នោតមន្ត្រីមកជួយចាក់ទិនទៅនឹងដោះមីនជួយចាក់ទិនទៅនឹងរេកស៊ីអេលីសែងផូសភាមន្ត្រីដែលមករៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងមន្ត្រីតែមកនៅសុខសบายបងបាទអញ្ចឹងគឺពេលដែលយើងនិយាយអំពីយោធាអន្តៈយូរសម្ដៅទៅលើកងទ័ពពេលដែលនិយាយអំពី civil របស់អ៊ុនតាក់គឺឲ្យតែដកយោធាចេញហៅថា civil ហើយណាអញ្ចឹងមន្ត្រីដែលបងប្អូនអាចរកបានដូចជាមានមន្ត្រីដែលគេមកបណ្ដោះបណ្ដាលអំពីការដោះមីនមន្ត្រីគេមកដើម្បីរៀបចំជនភៀសខ្លួនផ្លាស់ប្ដូរទីកន្លែងមន្ត្រីដែលគេមកផ្ដល់ជាស្បៀងមន្ត្រីដែលគេមករៀបចំសិទ្ធិកុមារស្ត្រីមន្ត្រីដែលគេមករៀបចំទៅតាមព្រំដែននោះហៅថាសិទ្ធិជាមន្ត្រី civil របស់អ៊ុនតាក់ណាចំផ្នែកយោធារបស់អន្តៈត្រូវត្រួតពិនិត្យការគ្រប់គងភស្តុភារឡើងវិញដល់កងកម្លាំងទាំងអស់នៃបណ្ដាភៀគី២ថ្ងៃនេះខ្ញុំពន្យល់ហើយពួកយើងពន្យល់ទាំងប្រវត្តិសាស្ត្រទៀតថាមូលហេតុអីបានជាអ្នកប្រោភស្តុភារនិងអ្នកត្រួតពិនិត្យភស្តុភារត្រូវតែជាអន្តៈពីព្រោះកន្លងមកឲ្យចិនមកជួយយួនវៃកន្លងមកឲ្យយួនមកជួយចិនវៃ1905ដល់ឆ្នាំ1907
ព្រះអង្គសេនុសង្គមរាជយមនៅជាមួយយួនចិនសូវៀតអាមេរិកលើកតបវាយអធុបវាយឡើងរង្គើប្រទេសទីបំផុត70-75អញអត់ទៅរៀនទេកូនឆ្លាតព្រលឹមឡើងចេះស្លៀកពាក់ក៏ឲ្យទៅរៀនតាអញ្ចឹងបងប្អូនកូនកូននៅទីនេះគេឆ្លាតណាស់អត់មានទៅម៉ែឈឺក្បាលឆ្លាតនេះដល់ម៉ោងគេទៅរៀនណាទៅអាយុប្រហែល3ឆ្នាំណាកូន4ឆ្នាំណា4ឆ្នាំចេះរលសាលាបងប្អូនអញ្ចឹងផ្នែកយោធារបស់អន្តនេះគឺមូលហេតុទី1ខ្ញុំបញ្ជាក់ឡើងវិញពេលដែលខ្មែរនៅអោបជាមួយអាមេរិកាំង75-79ចិនយួនសូវៀតព្រួតគ្នាវាយ75-79ពលពតនៅជាមួយចិនយួនសូវៀតព្រួតគ្នាវាយ79-89ខ្មែរនៅជាមួយយួនសូវៀតអាមេរិកាំងចិនអាស៊ានសៀមព្រួតគ្នាវាយដូច្នេះខ្មែរមិនត្រូវនៅជាមួយបរទេសណាទាំងអស់មូលហេតុទាំងហើយដែលការផ្ដោផុសសភាយោធាការផ្ដោផុសសភាគ្រឿងអាវុធយុទ្ធភ័ណ្ឌការផ្ដោផុសសភាស្បៀងអាហារលក្ខនៅក្រោយការរំសាយកងទ័ពដែលរៀបចំឡើងដោយអន្តរនេះហើយគឺការគុតផ្គងនៅផុសសភាឡើងវិញមិនអនុញ្ញាតឲ្យបររ៉ូទេសនាដល់ទេគឺត្រូវតែធ្វើឡើងដោយកងទ័ពអន្តណាច្បាស់ហ្នឹងទាំងអស់គ្នាណាមុននឹងដើរទៅមុខទៅមុខអត់ដើរជាមួយគ្នាសួរបងចាស់មានជ័យបន្តការគុតគង់ផោះសភាឡើងវិញនេះគឺកំណត់តែចំពោះសម្ភារៈដែលគ្មានលក្ខណៈជាគ្រឿងប្រហារជីវិតអ្វីទៅហៅថាគ្រឿងប្រហារជីវិតតែគេដាក់លក្ខណៈនេះណាថាបើទោះបីជាដល់ផោះសភាឡើងវិញនេះដោយអន្តៈក៏ដោយប៉ុន្តែការផ្ដោផោះសភាឡើងវិញនេះគឺมันអាចផ្ដោផោះសភាដែលជាគ្រឿងប្រហាជីវិតអ្វីទៅគ្រឿងប្រហាជីវិតសូមជួយពាក្យថាគ្រឿងប្រហាជីវិតគឺជាអាវុធយោធាជាសម្ភារៈបែបយោធាឧទាហរណ៍ដូចជាកំភ្លើងគ្រាប់បែកគ្រាប់អំសេវគ្រាប់មីនឬក៏សម្ភារៈយោធាដូចជារថក្រោះអន្តមរុយនេះនេះឬក៏ឡានសម្រាប់ធ្វើសង្គ្រាមឡានសម្រាប់យកមកសម្រាប់គ្នាឬក៏ធ្វើសង្គ្រាមឡើងវិញណាអញ្ចឹងពាក្យថាមិនអោសំភារៈដែលមិនអោយប្រហារជីវិតឬក៏ប្រឡាយជីវិតនោះគឺជាសំភារៈយោធាទាំងឡាយដែលមានបំណងផ្ដល់មកហើយគឺធ្វើអោយមានសង្គ្រាមកើតឡើងឬក៏ការបាញ់គ្នាកើតឡើងចាខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងថានោះហើយគឺជាគ្រឿងប្រហារជីវិតដែលមិនត្រូវផ្ដល់មកឲ្យពីព្រោះក្នុងកន្លែងដែលពួកយើងកំពុងនិយាយនេះគឺការដែលកំពុងតែរៀបចំនៅកងកម្លាំងរបស់ភៀកគីខ្មែរទាំងអស់នៅព្រំសាយដូច្នេះมันអាចផ្ដល់នៅឡាយដែរគាត់ទៅផ្ដល់មកហើយធ្វើសង្គ្រាមវិញផ្ដល់មកហើយឲ្យមានការបាញ់វិញអញ្ចឹងមានអីចាំបាច់មករៀបចំនៅកងកម្លាំងដើម្បីរំសាយចា៎បងសុកវិរៈ
ស្ដាប់ណាព្រោះភាសានេះបើបើវិលវចនានុកម្មអធរជាតិខ្មែរពិបាកយល់បំផុតដូចជាគេប្រើពាក្យថាការផ្គត់ផ្គង់ផលសភាឡើងវិញនេះគឺកំណត់តែចំពោះសម្ភារៈណាដែលគ្មានលក្ខណៈជាគ្រឿងប្រហារជីវិតភាតាគ្រឿងប្រហារជីវិតពាក្យអីអីក៏ជាស្អីក៏ជាគ្រឿងប្រហារជីវិតដែរគ្មានអីដែលមិនប្រហារជីវិតទេបើគេមានបំណងជួនកាត់ដបងតាមមកគុលតាមមកហាត់នឹងឬក៏មកគក់នឹងក៏យកទៅប្រហារជីវិតបានមែនអត់មែនទេបងប្អូនដៃគូមួយក៏ជាប្រហារជីវិតបានដែរមកត្រឹមតាមកមកធ្លាប់ដៃប៉ុន្តែក្នុងន័យនយោបាយក្នុងន័យយោធាពាក្យថាគ្រឿងប្រហារជីវិតនេះគឺវាបានសរសេរនៅខាងលើឯណោះពាក្យថាគ្រឿងប្រហារជីវិតនឹងមិននៅខាងលើឯណោះបងប្អូននៅមេត្រាទី1ទី2ទី3គេបានសរសេរផុសសភាយោធាដែលគេកំណត់ដែលខ្ញុំសូមឲ្យសភាជួយអាននៅពាក្យ1នៅក្នុងមេត្រាទី3នៅខណ្ឌទី2ណាបាននេះថាខណ្ឌទី2ខណ្ឌទី1កុំអានអានខណ្ឌទី2ណាសូមជួយមេត្រាខណ្ឌទី1ក៏បានប៉ុន្តែចូលរបស់ខណ្ឌទី2រំលឹកបងប្អូនមេត្រាទី3ការប្រមូលផ្ដុំការស្នាក់នៅក្នុងបន្ទាយនៃកងកម្លាំងរបស់បណ្ដាភៀកគីនិងការរក្សាទុកអាវុធក្របរំសេវនិងសម្ភារៈរបស់គេខ្ញុំអានចំណុចទី1តែត្រូវជារបាសទី2ណាតែខ្ញុំអានទាំងស្រុង1ស្របតាមប្រតិទិនប្រតិបត្តិការដូចបានលើកឡើងក្នុងកថាខណ្ឌទី4នៃមាត្រាទី1របស់កុបៈសម្ព័ន្ធនេះកងកម្លាំងទាំងអស់នៃបណ្ដាភៀកគីដែលពុំទាន់បានទៅដល់តំបន់បន្ទាយស្នាក់នៅនោះត្រូវទៅជួបជុំគ្នានៅតំបន់ប្រមូលផ្ដុំដែលបានកំណត់ទុកដែលនឹងត្រូវបានរៀបចំឡើងនិងដាក់ឲ្យដំណើរការដោយផ្នែកយោធានៃអង្គតកំតំបន់ប្រមូលផ្ដុំទាំងនេះត្រូវរៀបចំឡើងនិងឲ្យដំណើរការបានមិនឲ្យតិចជាងមួយសប្តាហ៍មុនការចាប់ផ្ដើមដំណាក់កាលទី2ឡើងនេះកន្លែងនេះណាបងប្អូនពាក្យកន្លែងពាក្យភាគីភាគីទាំងអស់ព្រមព្រៀងថានឹងរៀបចំឲ្យកងកម្លាំងទាំងអស់របស់ខ្លួនជាមួយនឹងអាវុធក្របរំសេវនឹងសម្ភារៈធ្វើដំណើរទៅកាន់តំបន់ប្រមូលផ្ដុំចាអញ្ចឹងគាត់តែចង់បញ្ជាក់ថាគ្រឿងដែលប្រឡាយជីវិតប្រឡាយជីវិតហ្នឹងគឺមានអីគឺនេះអាវុធគ្រាប់ពន្សេវចានឹងសម្ភារៈនានាខ្ញុំស្ទាល់អស់គាត់ចង់បញ្ជាក់មួយទៀតដែលចង់បញ្ជាក់ហ្នឹងគឺតើតើនៅក្នុងចំណុចទី5ភាគីទាំងអស់យល់ព្រមចាត់វិធានការដើម្បីផ្ដល់ព័ត៌មានដល់កងកម្លាំងរបស់ខ្លួនយ៉ាងតិចពីសប្តាហ៍មុនពេលចាប់ផ្ដើមដំណាក់កាលទី2ដោយប្រើគ្រប់មធ្យោបាយតាក់ទងគ្នាដែលមានអំពីកាលបរិច្ឆេទនិង
ពេលវេលាដែលមានយល់ព្រមសំទោសដែលបានយល់ព្រមអំពីការបអំពីការចាប់ផ្ដើមដំណាក់កាលទី2អំពីផែនការដែលបានយល់ព្រមសម្រាប់ការប្រមូលផ្ដុំនិងការដាក់នៅក្នុងបន្ទាយនៃកងកម្លាំងរបស់ពួកគេនេះនឹងសម្រាប់ការរក្សាទុកអាវុធអញ្ចឹងណាបងប្អូនគឺគ្រឿងប្រហារជីវិតហ្នឹងមានអីអាវុធគ្រាប់រំសេវចានឹងសំភារៈរបស់គេបងប្អូនមើលចំណុចទី2អញ្ចឹងមើលក្នុងមេត្រា1ចំណុចទី5នេះកន្លែងនេះណាមានគាត់ចំណុចទី3នេះក៏គេប្រសេដែរចំណុចទី3ដែលគេប្រសេអំពីព័ត៌មានបើនេះចំណុចទី3ហ្នឹងខបញ្ជីរួមនៃអាវុធអញ្ចឹងមានន័យថាគ្រឿងប្រហារជីវិតហ្នឹងមានអីអាវុធគ្រាប់រំសេវនិងសំភារៈដែលកងកម្លាំងរបស់ខ្លួនកាន់កាប់ចាយើងឥឡូវមានប្រព័ន្ធហ្នឹងទៅណោះជានិយមន័យថាគ្រឿងប្រហារជីវិតស្អីគេខ្លះដែលមិនត្រូវផ្ដាល់ឲ្យនឹងគឺដូចបានលើកយកនៅអំណះអំណាងទី1គឺមេត្រា3ចំណុចទី1លបាស់ទី2ណាបងប្អូនជួយកត់ទុកទៅហើយនៅមេត្រា1ចំណុចទី5មេត្រា1នឹងដដែលចំណុច3ខចាបងប្អូនអញ្ចឹងបញ្ជាក់ឡើងវិញពាក្យថាការគុតគងផ្ោះសភាឡើងវិញគឺកំណត់តែចំពោះសម្ភារៈដែលគ្មានលក្ខណៈជាគ្រឿងប្រហារជីវិតណាស់បងឌីម៉ង់ពួកយើងក៏ពងរងចាំបងដែរឥឡូវបងប្អូននៅទីនេះមកបណ្ដើរបណ្ដើរហើយតែពួកយើងមានត្រណមបែបនេះទេឲ្យតែមានមនុស្សចាប់ពី2នាក់ឡើងមកហៅពួកយើងមកគឺមកហើយពួកយើងមិនរងចាំពី20នាក់200នាក់ទេណាពួកជ័យអ្នកស្រែតោះឥឡូវយល់ពាក្យពន្លឺជាមួយគ្នាពាក្យថាគ្រឿងប្រហារជីវិតសំនួរតើគ្រឿងប្រហារជីវិតនេះមានអ្វីខ្លះជួយឆ្លើយបងជ័យនរាពួកជ័យអ្នកស្រែអញ្ចឹងបានតែពួកជ័យអ្នកស្រែអត់បានស្ដាប់ចម្លើយទេអញ្ចឹងហើយបានជាប្រាប់ថាបើយើងអត់បានមករៀនគឺអត់ដឹងថាតើអាគ្រឿងប្រហារជីវិតមានអីទេទៅជាស្រាក៏គ្រឿងប្រហារជីវិតគ្រឿងញៀនក៏គ្រឿងប្រហារជីវិតទៅជាអញ្ចឹងហើយណាឆ្នាំយើងបាញ់ឆ្នាំសម្រាប់សត្វហ្នឹងទៅហើយទៅពេលយើងយកមកផឹកក៏គ្រឿងប្រហារជីវិតបានន័យថាអត់រៀនកិច្ចពោមព្រៀងសន្តិភាពទីក្រុងប៉ារីសទេណាគ្រឿងប្រហារជីវិតប្រាប់ហើយថាមើលវចនានុក្រមក៏មើលមិនយល់ហើយទៅចេះអង្គុយស្មានហ្នឹងទៅគ្រឿងប្រហារជីវិតហ្នឹងឈឺមកកង់ធំតែមកគក់ធំតែមកហាត់ធំតែមកចង្អុលដៃក៏ប្រហារជីវិតបាទអស់លោកលោកស្រីអ្នកនាងកញ្ញាបើយើងមករៀនជាមួយគ្នាឲ្យដឹងអំពីក្បួនបញ្ញុលមិនមែនយើងចេះតែបញ្ញុលតែប្រេះតែផ្ដាសតែពីទៅពីទេកុំឲ្យដូចអ្នកនាំពាក្យរបស់គណៈបកមួយនោះគាត់ថាតើបញ្ញុលកិច្ចពងពៀងប៉ារីបញ្ញុលបែបណាហៅថាត្រូវគាត់ថាអូគេបញ្ញុលអីបញ្ញុលទៅគេមានហេតុផលរបស់គេបញ្ញុលត្រូវទាំងអស់វាទៅជាអញ្ចឹងទៅគឺបញ្យល់តាមកិច្ចព្រមព្រៀងប៉ារីសនឹងឯងទៅបញ្យល់ទៅបញ្យល់ខុសកិច្ចព្រមព្រៀងប៉ារីសបញ្យល់មិនត្រូវណាគ្រឿងប្រហារជីវិតគឺស្រាទៅអញ្ចឹងទៅទៅអញ្ចឹងទៅណាបូនញៀនចដាបងស្រមោលអតីតបងកំលៀងលីចាំម៉េចពុយ៉ា
គ្រឿងប្រហារជីវិតគឺគ្រាប់ថ្នាំណាបងខុនសុជាគ្រឿងប្រហារជីវិតគឺមជុលអីគេបងអាលីឆោមគ្រឿងប្រហារជីវិតគឺចានថាម៉េចបងតរោបងដងគឺរឿងប្រហារជីវិតគឺកំបិតអរេគ្រឿងប្រហារជីវិតគឺអំបិលបងប្អូនហើយទៅណាអស់ទៅហើយគ្រឿងប្រហារជីវិតគឺផ្លែសន្ទូចណាទៅហើយទៅអស់ហើយណាគ្រឿងប្រហារជីវិតគឺស្នោហ្នឹងដាក់មកសូហ្វីឥឡូវទៅហើយណាគ្រឿងប្រហារជីវិតមានអីទៀតគ្រឿងប្រហារជីវិតអគ្រឿងប្រហារជីវិតគឺបាយណាណាតែហូបបាយទៅឆាប់ចាស់នេះបានលោចាស់ហើយតែចាស់ស្លាប់ខាងនេះនេះអញ្ចឹងណាគ្រឿងប្រហារជីវិតបងអឹងស៊ីណែមគ្រឿងប្រហារជីវិតគឺចាក់កលិចឲ្យសើចទៅអញ្ចឹងព្រំដានគ្រឿងប្រហារជីវិតដល់ថ្នាក់ហ្នឹងទេតោះបើបងប្អូនណាបានស្លាប់ហើយក៏ឆ្លើយមកចោះបងប្អូនណាដែលមិនទាន់បានស្លាប់ទេក៏ឆ្លើយតាមចិត្តរបស់ខ្លួនទៅណាមិញមកមិញនឹងពួកខ្ញុំបានអានហើយថាគ្រឿងប្រហារជីវិតនេះគេសំដៅទៅលើអីបានជាការផ្គត់ផ្គង់ផោសភានេះពាក្យថាផោសភាជាពាក្យទូលាយវាជាសម្ភារៈដែលខ្ញុំធ្លាប់បញ្យលម្សិលមួយថ្ងៃថាបបេតហ្នឹងគឺរឿងផោសភារបស់គេហ្នឹងគឺសំដៅទៅលើមជ្ឈលសារាងឆ្នាំអីចឹងទៅឡានម៉ូតូដែលដឹកបញ្ជូនចឹងទៅអ្នកបើសិនបើគេលក់ផលិតផលសេវាកម្មអីគេអាផោសភានឹងរបស់គេអញ្ចឹងទៅប៉ុន្តែក្នុងកិច្ចព្រមព្រៀងប៉ារីផោសភានេះអញ្ចឹងមិនអោយរៀនផោសភានឹងគឺសំដៅទៅលើគ្រឿងអាវុធយុទ្ធភ័ណ្ឌគ្រាប់រំសេវនិងសម្ភារៈយោធានានាឲ្យតែសម្ភារៈដែលអាចឲ្យកងទ័ពប្រើបានសម្រាប់គ្នាហៅថាជាផោសភាហើយលពូដេវ៉ាមិនសិនមិញជិះកាត់អេតូបរបស់ក្មួយលពូដែរទីកាត់ពួកខ្ញុំចេញមកអំពីភ្នំជីសូមកណាងាកបរោទីរួមខេត្តតកែវទៅក៏ជិះទៅងាកទៅតែមិនបានចូលផ្ទះក្មួយទេឥឡូវនេះមកបង្រៀននៅឯនៅតកែវដែរមកបង្រៀននៅស្រុកបូរីជលសានៅភូមិអ្នកតាត្បាល់បងប្អូនមកដល់ភូមិអ្នកតាត្បាល់សួរគេរកឈ្មោះថាបងចន្ទថាអ្នកលក់ចាប់ហួយបងចន្ទថាបើសួររោសំសើមផ្កាព្រៃគេមិនស្គាល់ទេណាណាគឺសួរបងចន្ទថាបានហើយមិនបាច់ង៉ែតក៏បានដែរណាគ្រឿងប្រហារជីវិតមិនមែនតែកំភ្លើងទេបងរាវុនអើយបងអូនណាត់នេះតាអើយបានប្រាប់កន្លែងអានទៀតណាណាគេត្រាំពូតណ៎ណាគ្រឿងប្រហារជីវិតគឺការប្រាច់ជំនួយដូចជាឆ្នាំពេទ្យតោះបានណាព្រោះយើងបានបញ្យលឲ្យសុភីបងអូនតាមិនតាន់ស្លាប់ឡើងវិញថ្ងៃនេះឥឡូវអញ្ចេះខ្ញុំសូមបន្តទៅទៀតណាគេសរសេរថាការគុតគង់ផ្ោះសុភីឡើងវិញនេះទាំងនេះគឺកំណត់តែចំពោះសម្ភារៈដែលគ្មានលក្ខណៈជាគ្រឿងប្រហារជីវិតណានមីងថោមឡាចាប់ជាប់ហ្នឹងណា
ែគេបានបញ្ជាក់ដែរនេះដែលថាគ្រឿងមិនប្រហាជីវិតហ្នឹងឯងដូចជាស្បៀងស្បៀងហ្នឹងបោកមកថាអាហារហូបចុកស្បៀងទឹកទឹកទឹកហ្នឹងគឺផឹកបាច់យល់ទេពាក្យចឹងចឹងណោះណ៎សំលៀកបំពាក់ខោអាវណាខោអាវណានឹងឆ្នាំពេទ្យអ្នកឃើញទេឆ្នាំព្យាបាលពួកអ្នកខ្លះហ្នឹងកាលសម័យសង្គ្រាមហ្នឹងគាត់ទៅបួសគាត់ឈឺដោយពូសផោសូឥឡូវអញ្ចឹងពូសផោសូគាត់មាននំទៅមើលទាំងជើងទាំងខ្លួនទាំងក្បាលគាត់ហ្នឹងគឺសុទ្ធតែអំបែងគ្រាប់ទាំងអស់គាត់ធ្វើសង្គ្រាមនៅសមុទ្រហើយគាត់ឡើងមកលើគោកគាត់ធ្វើសង្គ្រាមនៅលើគោកដើម្បីការពារទឹកដីដល់តែពេលរបួសអត់មានអ្នកមើលទេដូច្នេះក្នុងឯកសារនេះពូមកថតខ្ញុំមានសុំខ្ញុំទេពូណាគេដែរបងប្អូនសុំបន្តិចណាប្រហែលជាអ្នកខែតកែវឬក៏មន្ត្រីបើមន្ត្រីមកថតបើអត់សុំខ្ញុំខ្ញុំអត់ទុកចិត្តទេណាណាបងប្អូនទូទាំងពិភពលោកមើលផងព្រោះអ្នកខែតកែវច្បាយខែតកែវធ្លាប់ហៅខ្ញុំសួរ8ម៉ោងហើយបើមានរឿងអីសួរច្បាយខែតកែវទាំង10ច្បាយខែតទេសភាថតហែនបងមុននឹងថតខ្ញុំបងត្រូវសួរខ្ញុំមុនអរេឥឡូវខ្ញុំសុំមើលបងបើកចោះបងបើកខ្លួនឯងមានរឿងបងតែជិះមកខ្ញុំមុនណាបាទបាទបាទថតទេបងអរេខ្ញុំឃើញបងថតណាតែបើបងលុបហើយអរេទេឥឡូវមានរឿងអីបងតែជិះមកខ្ញុំឥឡូវទៅមកយកអត់តបបាទចាំមកទួរទេបងស្គប់ឡាយចាំឥឡូវសុភានិយាយចោះឥឡូវបងចង់សួរអីសួរបានបងប្អូនពីទៀតខ្ញុំនឹងត្រឡប់មកវិញសុភានិយាយមុនអត់ទៅដាក់បងប្រាប់បងប្អូនក្នុងឡាយអូខេបងប្អូនជំនុំវិសាពួកខ្ញុំនៅតាកែវហើយក៏មានអាញាធូរមកអញ្ចឹងណាបងប្អូនអញ្ចឹងបញ្ជាក់បងប្អូនដែរពួកខ្ញុំនៅក្នុងភូមិអ្នកតាត្បាល់ឃុំកុកពូស្រុកបរិយជលសាខេត្តតាកែវអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំគិតថាបច្ចៈបងប្អូនជួនប្រព័ន្ធហ្នឹងនឹងមានបច្ចុប្បន្នភាពអ្វីផ្សេងទៀតនឹងបញ្ជាក់បងប្អូនដូចតែខាងប៉ុសចុះមកនៅកន្លែងហ្នឹងបងប្អូនចាហ្នឹងហើយអញ្ចឹងបងវារៈសុខអ្នកមីងថោងមកឡើងចឹងអត់អីទេបងបានជជែកអង្គុយជជែកគ្នាចាចាអីបងស្រុនអង្គុយជជែកគ្នាសិនចុះហើយអ្វីដែលខ្ញុំចង់បញ្ជាក់បន្ថែមបងប្អូននឹងឲ្យបងប្អូនបានយល់អំពីគ្រឿងប្រហាជីវិតថាបងប្អូនដើរនេះគឺជារបស់ចុងក្រោយនៃកថាខណ្ឌបុអសំទោរបស់ចុងក្រោយនៃមេត្រា4ចាដែលមេត្រា4ហ្នឹងគឺការគុតគង់ផស្សភាឡើងវិញដល់កងកម្លាំងស្ថិតនៅក្នុងបន្ទាយអញ្ចឹងនៅក្នុងរបស់ចុងក្រោយនេះគឺការពុតគង់ផស្សភាឡើងវិញទាំងនេះច
ឹងមានន័យថាការផ្ដល់នៅគ្រឿងទៅដល់កងកម្លាំងដែលស្ថិតនៅក្នុងតំបន់ប្រមូលផ្ដុំនិងតំបន់បន្ទាយឆ្នាក់នៅនោះពូពាក្យថាឡើងវិញមានន័យថាគឺការផ្ដល់ទៅដល់កងកម្លាំងពូពាក្យថាការពុតពងផស្ភីនឹងគឺពពោះការរៀបចំកន្លែងនេះគឺការរៀបចំកងកម្លាំងដែលស្ថិតនៅក្នុងតំបន់ប្រមូលផ្ដុំនិងតំបន់បន្ទាយអញ្ចឹងការពុតគង់ទាំងនោះគឺទី1គឺគ្មានលក្ខណៈជាគ្រឿងប្រហារជីវិតអាហ្នឹងគឺអត់គត់គង់ទេនឹងដែលពួកយើងកំពុងតែជជែកជាមួយគ្នាណាបងប្អូននៅនិយមន័យថាគ្រឿងប្រហារជីវិតហ្នឹងដែលគ្រឿងប្រហារជីវិតហ្នឹងគឺវាមានអំណះអំណាងនៅក្នុងមាត្រាទី3ចំណុចទី1លក្ខបាសទី2អានៅ1ហើយហ្នឹងអំណះអំណាងទី2នោះគឺក្នុងមាត្រា1ការឈប់បាញ់នៅក្នុងចំណុច3ខចា3ខហើយនឹងចំណុចមួយទៀតគឺក្នុងចំណុចមាត្រា1ចំណុចទី5ក៏ណាស់ឲ្យបងប្អូនបានមើលពីក្រោយដោយសារតែចាំស្ដាប់បច្ចុប្បន្នភាពចាស់បងប្អូនពីបច្ចុប្បន្នតចំណែកសំខាន់ទៀតទាក់ទងជាមួយនឹងខ្លឹមសារនៅក្នុងពេលនេះណាបងប្អូនទេលោកពូមារឌីឈួនលោកពូស្ដាប់បញ្ចូលជារឿងណែលោកពូប្រើការគ្រប់គ្រងចិត្តហើយព្រោះពួកយើងបែងចែកតួនាទីគ្នាធ្វើពួកយើងមិនតែផ្ទាល់ក៏ដឹងថាពួកយើងមានបទពិសោធន៍ជាមួយនឹងតាកែវរួចហើយអ្នកខេត្តតាកែវច្បាយស្រុកខេត្តតាកែវច្បាយខេត្តតាកែវគឺមានឯកសាររបស់ពួកយើងអស់ហើយអញ្ចឹងវាអត់មានជាអ្វីដែលពួកយើងត្រូវជជែកឬក៏មានការយល់ច្រឡំអីគ្នាច្រើនប៉ុន្តែជជែកឲ្យដឹងថាពួកយើងមកធ្វើអីក្នុងនាមអាជ្ញាធរមកដល់ចិត្តយើងជជែកទៅយើងមិនចង់ឲ្យមានការយល់ច្រឡំគ្នាហើយឯកសារដែលពួកយើងឯកសារពីពួកយើងវាមានស្ថាបទៅហើយប័ណ្ណពិសោធន៍8ម៉ោងជាមួយនឹងច្បាយស្រុកបាទីហ្នឹងអញ្ចឹងណាអញ្ចឹងបានជាពួកខ្ញុំសម្រាប់ចិត្តថាមកជជែកនឹងខ្ញុំសារនេះបញ្ចប់ណាបងយ៉ងម៉យ៉ងអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តបន្ថែមថាការគត់គង់នៅផ្កសភាឡើងវិញគឺកំណត់តែចំពោះសំប្រះដែលគ្មានលក្ខណៈជាគ្រឿងប្រហារជីវិតអានឹងគឺអត់ឲ្យមានទេហើយសូមបញ្ជាក់ឡើងវិញថាគ្រឿងប្រហារជីវិតនឹងអំណះអំណាងវាយ៉ាងហោចណាស់3កន្លែងដែលត្រូវហុកមើលណាដូចជាបៀងទឹកសំលៀកបំពាក់និងឆ្នាំពេទ្យក៏ដូចជាការព្យាបាលជំងឺពាក្យថាស្បៀងបន័យថាគឺជារបស់ដែលយើងអាចហូបហើយចិញ្ចឹមជីវិតរស់អញ្ចឹងអាហ្នឹងគឺស្បៀងនោះម្ហូបអាហារឬក៏ជាសម្ភារៈផ្សេងៗ
អាចចិញ្ចឹមជីវិតបានដូចជាអង្ករឬក៏ជារបស់ស្ងួតពេញពេញណាឲ្យតែយើងអាចចិញ្ចឹមជីវិតបាននោះងាយហៅថាបៀងទឹកណាបងប្អូនມັນពិបាកនៅក្នុងការបញ្ជាក់ទេទឹកសម្រាប់បរិភោគពពោះកងកម្លាំងដែលស្ថិតនៅក្នុងបន្ទាយគឺត្រូវការទឹកណោះជីវិតរស់ត្រូវការទឹកអញ្ចឹងត្រូវមានការផ្គត់ផ្គង់ទឹកទឹកស្អាតសំលៀកបំពាក់ណាខោអាវនានាដែលត្រូវផ្គត់ផ្គង់ទៅដល់កងកម្លាំងពួរនៅក្នុងពេលស្នាក់នៅក្នុងបន្ទាយនោះគឺត្រូវមានសំលៀកបំពាក់ឆ្នាំពេទ្យការព្យាបាលនិងការព្យាបាលនៅជំងឺអញ្ចឹងនេះគឺជារបស់ចុងក្រោយនៃមាត្រា4ដែលចង់បញ្ជាក់ជូនបងប្អូនបបហ្នឹងអញ្ចឹងមានអីជាបច្ចុប្បន្នភាពសូមអញ្ជើញបងប្អូនដោយសាររញ្ញាពោអធិញ្ញាធរស្រុកនឹងបោះគាត់មកហើយអញ្ចឹងដើម្បីកុំឲ្យមានការយល់ច្រឡំណានេះគឺខេត្តតកែវអីអភិបាលខេត្តទាំង10របស់ខេត្តតកែវនេះស្គាល់ពួកយើងច្បាស់ហើយកាលពី2019ហើយពេលដែលគាត់មកដល់មកថតពួកខ្ញុំដោយមិនសូមអនុញ្ញាតខ្ញុំមានសិទ្ធទៅឲ្យគាត់លុបណាអញ្ចឹងឥឡូវគាត់លុបបាត់ហើយលុបរូបថតហ្នឹងបើគាត់ចង់ថតសូមទៅខ្ញុំមិនកំណាញ់ឯណាមិញហ្នឹងគាត់សូមថតហើយអញ្ចឹងខ្ញុំឲ្យថតហើយណាតែមុនហ្នឹងគឺគាត់មកហាមពួកខ្ញុំមិនឲ្យឬក៏គាត់មកអបប្រាប្រាស់អេយ៉ាបបែបនេះវាស្មើនឹងគម្រាមកំហែងពួកខ្ញុំនៅបងមាសពិសិដ្ឋរតនៈឥឡូវនេះនៅភូមិអ្នកតាច្បាំងណាហើយនៅស្រុកនៅឃុំគោកពោនៅស្រុកបរិជលថាចិត្តវត្តគោកពោបងប្អូនមកដល់វត្តគោកពោសួរគេរកភូមិអ្នកតាត្បាល់ទៅនៅបងប្អូនរកពួកយើងឃើញហើយណាជាងប៉ុណ្្នឹងក៏មានការយល់ច្រឡំហើយក៏មានការបារម្ភអីពីព្រោះគឺអញ្ញាធមមកទេមិនមែនចៅមកទេណាគឺអញ្ញាធមទេអញ្ញាធមមេភូមិក៏មកមេភូមិក៏ថាមើលខ្ញុំរាល់ថ្ងៃដែរអញ្ញាធមប៉ុសក៏មកមេប៉ុសក៏មកហើយនៅអញ្ញាធមស្រុកក៏មកដែរណាអញ្ញាធមស្រុកហ្នឹងគឺទទួលបានបញ្ជាពីខាងលើមកឲ្យមកហ្នឹងគឺគាត់នៅដំណើរប៉ុណ្្នឹងអញ្ចឹងពួកយើងមិនមានអីជាកង្វល់ទេតែតែទៀតនឹងពួកយើងដាក់ឡាយក៏ដែរទេណាបងប្អូនដោយសារតែយើងពង្រៀននៅទីនេះសូភីនោះស្រូនមានប៉ុណ្្នឹងចុះណាបានបញ្ចប់មេត្រាបញ្ចប់មេត្រា4ត្រឹមប៉ុណ្្នឹងលោកអូនកាយជាចានឹងចិត្តកាផាសង្គមលាជំរាបលា